យ៉ាកូបានវឿនជាកីឡាករប្រដាល់មកពីខេត្តបាត់ដំបងខ្ញុំសម្លឹងឃើញឱកាសហើយតស៊ូប្រយុទ្ធដើម្បីភាពជោគជ័យទីបំផុតថ្ងៃនោះក៏មកដល់ខ្ញុំតស៊ូដើម្បីមនុស្សជាទីស្រឡាញ់អរគុណគ្រូជុលជាមួយនឹងឆន្ទៈនិងមហិច្ឆតាដែលខ្ញុំមានពីបំផុតខ្ញុំទទួលបានភាពជោគជ័យនិងជីវិតដែលល្អប្រសើរជាងមុន